សូមជម្រាបសួរប្រិយមិត្តពុកម៉ែបងប្អូនដែលតែងតែទស្សនានៅ Channel YouTube Hell Inform ទាំងអស់ជាទីមេត្រីហើយសម្រាប់វីដេអូនេះដែរខ្ញុំបាទសូមលើកយកត្រីមួយប្រភេទដែលមានឈ្មោះថាត្រីត្រសក់ដែលជាត្រីកម្រមកជម្រាបជូនពុកម៉ែបងប្អូនសម្ដាប់ត្រីត្រសក់គឺជាត្រីប្រភេទត្រីធំដែលស្ថិតនៅក្នុងចំណោមប្រភេទត្រីធំៗដទៃទៀតត្រីនេះវារស់នៅក្នុងទន្លេមេគង្គនិងបឹងទន្លេសាបត្រីត្រសក់ដែលធំអាចមានទម្ងន់រហូតដល់ទៅ90គីឡូក្រាមនិងមានប្រវែងរហូតដល់ទៅ 1.5 ម៉ែត្រត្រីត្រសក់ត្រូវបានគេចែកចេញជា3ប្រភេទគឺត្រីត្រសក់និងត្រីត្រសក់សហើយមួយទៀតគឺត្រីត្រសក់ក្រហមសម្រាប់ពុកម៉ែបងប្អូនដែលស្រឡាញ់និងចូលចិត្តទៅលើ Channel Hell Inform សូមជួយ Subscribe អ្នកមួយនិងចុចនៅលើសញ្ញារូបកណ្ដឹងដើម្បីទទួលបាននូវវីដេអូថ្មីៗជាបន្តទៀតបាទសូមអរគុណ។